យ៉ាងម៉េចហើយជីវិតអើយអស់លុយចាយហើយមែនទេមុខនឹងរៀងនឹងមិនប្រាប់ក៏ដឹងថាអស់លុយដែរចូលឆ្នាំចាប់ហើយអាពើឲ្យកុំនៅទុំនេះពីមុនមុខសឥឡូវមុខឡើងខ្មៅឯមុខនឹងមិនប្រាប់ក៏ដឹងថាអស់លុយដែរមុខនឹងអស់លុយចាយនេះអេយើងអស់លុយចាយតើទៅអីឯងដែរមិនថាអស់លុយចាយអស់លុយចាយមែនចឹងបានធ្វើមុខស្អុយមែនអាហ្នឹងហើយចូលឆ្នាំ3ថ្ងៃចាយអត់គិតម៉េចលុយក៏អស់ចាយហើយមុខក៏ខ្មៅម៉េចសប្បាយចិត្តអត់ឡើយអេឥឡូវអត់សប្បាយចិត្តទេប៉ុន្តែអាកំពុងចូលឆ្នាំវាសប្បាយយើងសប្បាយពេកទៅចាយលុយអស់ពីកង់មកលេងឥឡូវអត់ធ្វើម៉េចទៅអត់មានលុយ100ជិះតាក់ស៊ីទៅវិញនេះមានតែខ្ចីលុយម៉ែទៅសិនហើយមើលទៅចុះហើយការមកហ្នឹងជូនលុយម៉ែម៉ែឥឡូវចង់ខ្ចីលុយម៉ែទៅវិញហើយមានណាការមកជូនលុយម៉ែបាន50000ដែរមកជូនលុយម៉ែ50000ឥឡូវចង់ខ្ចីលុយម៉ែទៅវិញហើយអើធ្វើម៉េចបើយើងអត់មានលុយផងមានតែខ្ចីលុយម៉ែទៅវិញមិនដឹងថាម៉ែគ្នាអស់លុយគ្នាខ្ចីអត់ទេមើលទៅបើគ្នាមកគ្នាវាយមន់វាយទាអីស៊ីឡើងអស់ចេះតិចនោះមិនដឹងថាគាត់ឲ្យខ្ចីលុយទៅវិញឬអត់ទេមើលទៅនោះវីវយឯងមើលទៅហើយគាត់មិនឲ្យខ្ចីទេមើលទៅនោះអត់ឯងមានជំពាក់ថ្លៃស្រាថ្លៃអីគេអត់ទេមើលទៅអាថ្លៃស្រាមានជំពាក់គេអស់ពីកែវហើយអត់ទាន់បានសងទេព្រោះអត់មានលុយមិនដឹងថាទៅធ្វើការវិញបាច់ប្រាក់ខែមកផ្ញើសងឬអត់ទេឬមួយក៏ឲ្យម៉ែអ្នកសងជំនួសហើយមើលទៅអាអញ្ចឹងបានម៉ែក៏អត់ចង់ឲ្យឯងមកហ្នឹងណាព្រោះតែឯងមកទៅឯងដាក់ជំពាក់គេពេញហ្នឹងហើយអញ្ចឹងបានគាត់មិនចង់ឲ្យឯងមកព្រោះតែគាត់ពិបាកដល់សងលុយដែលឯងជំពាក់គេហ្នឹងណាហើយចុះឯងមានលុយអត់ចុះឲ្យគ្នាខ្ចីសិនមើលអើគ្នាអត់លុយចាយដែរចូលឆ្នាំ3ថ្ងៃហ្នឹងគ្នាចាយលុយឡើងមកអស់ហើយហើយទៅវិញហ្នឹងមិនដឹងថាម៉ែឲ្យលុយគ្នាជិះតាក់ស៊ីទៅវិញឬអត់ទេមកសើចគ្នាតាមពិតអត់លុយដែរសោះហ្នឹងសរុបទៅសរុបមកអត់លុយដូចតែគ្នាសោះហើយជីវិតនេះមានចុះមានឡើងវាជារឿងធម្មតាទេសម្លាញ់ឡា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 អេឆ្នាំនេះចូលឆ្នាំគ្នាបានដើរលេងមួយថ្ងៃទេសល់លុយពេញកប៉ាល់បឹបហ្មងហើយមុខក៏មិនខ្មៅដូចអ្នកខ្លះនៅចិត្តនេះដែរណែពួកឯងកំពុងតែនិយាយគ្នារឿងអីហ្នឹងមើលនិយាយឲ្យគ្នាស្ដាប់ផងមើលមានណាគ្នាកំពុងតែនិយាយគ្នាថារឿងឡើងទៅធ្វើការនៅភ្នំពេញវិញហ្នឹងណាដោយសារតែគ្នាអត់មានលុយជិះតាក់ស៊ីទៅធ្វើការវិញត្រូវហើយត្រូវហើយព្រោះខ្ញុំអស់លុយចាយដល់លីងហើយឥឡូវរត់តែលុយជិះតាក់ស៊ីទៅវិញក៏គ្មានដែរអាហ្នឹងហើយដើរលេងអត់គិតឥឡូវរត់តែលុយ100ជិះតាក់ស៊ីទៅវិញក៏អត់មានដែរចាំមកហ្នឹងមកចង់ដឹងរឿងខ្ញុំនិយាយគ្នាឬមួយក៏មកសើចចំអកខ្ញុំមែនហ្នឹងមកសើចចំអកឬមួយក៏មកធ្វើអីឥឡូវនេះអត់ទេខ្ញុំគ្រាន់តែទុកសម្រាប់បានហ្នឹងណាដោយសារតែពួកឯងចាយអត់គិតចឹងហើយអត់ចេះទុក10000 20000អីស្រាប់ធ្វើសហុយជិះឡានទៅវិញអីអត់ឥឡូវឃើញអត់ឃើញអត់មានលុយអត់អាមែនតែសម្លាញ់គ្នាអត់បានគិតគ្នាចេះតែចាយចាយគ្នាសុបាយពេកហ្នឹងគ្នាចាយចាយអស់លេងទៅទើបដឹងឥឡូវចាយឲ្យដឹងផងឆ្នាំហ្នឹងជាមេរៀនហើយហើយឆ្នាំក្រោយចូលឆ្នាំទៀតចាយឲ្យចេះគិតផងចេះទុកលុយខ្លះសម្រាប់ធ្វើសហុយឡានជិះទៅវិញផងអាគ្នាដឹងហើយឆ្នាំក្រោយគ្នាមិនធ្វើដូចឆ្នាំហ្នឹងទៀតទេគ្នានឹងទុកលុយខ្លះសម្រាប់ធ្វើទៅសហុយជិះឡានទៅធ្វើការវិញទៅហើយសម្លាញ់ឆ្នាំក្រោយគ្នានឹងមិនធ្វើដូចឆ្នាំហ្នឹងទេគ្នានឹងទុកលុយខ្លះសម្រាប់ធ្វើសហុយជិះឡានទៅធ្វើការវិញអាកុំឲ្យតែឆ្នាំក្រោយដូចឆ្នាំហ្នឹងទៀតទៅបានហើយប៉ុណ្ណាគ្នាទៅហើយណែសម្លាញ់គ្នាក៏ទៅផ្ទះវិញដែរអាទៅចុះទៅចុះចាំគ្នាទៅតាមក្រោយអើយអង្គុយដូចជាឈឺចង្កេះដល់ហើយឥឡូវដេកតិចសិនណា។